ចាស់ទស្សនិកជនជាទីមេត្រីតុលាការបានសម្រេចចេញដីកាឃុំខ្លួនទៅលើស្ត្រីដែលមានឈ្មោះថាថោងសុខេងពាក់ព័ន្ធទៅនឹងករណីឆោបបោកទៅលើជនជាតិជប៉ុនក្នុងករណីលួចដីខ្ចលនេះបាទតាមរបាយការណ៍ដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2023លោកស្រីថោងសុខេងត្រូវបានកម្លាំងអាវុធហត្ថចាប់ខ្លួនតាមដីកាបញ្ជារបស់ព្រះរាជអាជ្ញានៅតាមផ្លូវខណៈលោកស្រីព្យាយាមគេចខ្លួនចេញពីវិឡាបរិយ K01 សង្កាត់ស្នោខណ្ឌកម្ពូចូលក្នុងទីក្រុងភ្នំពេញបច្ចុប្បន្នលោកស្រីត្រូវបានចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនបណ្ដោះអាសន្ននៅមណ្ឌលអប់រំកែប្រែម២ចំណែកឯបពួកផ្សេងទៀតរួមមានលោកអ៊ុនសុផលរស់នៅខេត្តកំពង់ស្ពឺនិងលោកអាដាមសេនីតូប៉ែនសេរីមូនីធ្វើការនៅការិយាល័យបណ្ដោះបណ្ដានៃនាយកដ្ឋានបុគ្គលិកក្រសួងកាពិជាតិកំពុងរត់គេចខ្លួនយោងតាមឯកសារនានាដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានចាប់ពីខែមិថុនាឆ្នាំ2023បានបញ្ជាក់ថាកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2012កន្លងទៅអ្នកវិនិយោគជនជាតិជប៉ុនបានទិញដីចំនួន328ហិកតាមានតម្លៃសរុប95,200ដុល្លារអាមេរិកស្ថិតនៅភូមិអញ្ញាសេះនិងភូមិត្រពាំងថ្លង់ឃុំតបមានស្រុកថ្ពងខេត្តកំពង់ស្ពឺពីលោកស្រីថោងសុខេងតាមរយៈការដឹកនាំបញ្ចុះបញ្ចោដោយលោកប៉ែនសេរីមូនីជាមន្ត្រីយោធាដោយមានការទទួលស្គាល់ពីអញ្ញាធរភូមិឃុំនិងស្រុកព្រមទាំងមានមេធាវីនិងសាក្សីដឹងឮលើលិខិតផ្ទេរសិទ្ធិកាន់កាប់ដី3ច្បាប់និងបានប្រគល់ប្រាក់គ្រប់ចំនួនទៅឲ្យលោកស្រីថោងសុខេងទៅតាមដំណាក់កាលនៃកិច្ចសន្យាយ៉ាងពិតប្រាកដបើតាមការស្រាយបំភ្លឺពីជនរងគ្រោះនិងជាដើមបណ្ដឹងជនជាតិជប៉ុនបានបកស្រាយថាលោកស្រីថោងសុខេងនិងប៉ាពួកដែលបានរត់គេចខ្លួនខាងលើរួមទាំងបុគ្គលិកពាក់ព័ន្ធផ្សេងទៀតបានធ្វើការរារាំងនិងរំខានគ្រប់រូបភាពលើគម្រោងវិនិយោគរបស់លោកធ្វើយ៉ាងណាឲ្យតែបានផលប្រយោជន៍នៅចំពោះមុខរបស់ខ្លួនរយៈពេលខ្លីលោកបានបន្តថាមានការខាត់បងពេលវេលាប្រកាសយ៉ាងច្រើនមហិមានិងខូចបងកិត្តិយសយ៉ាងសម្បើមក្នុងនាមជាអ្នកវិនិយោគព្រោះតែមានការឆោបបោកពីក្រុមខាងលើមិនអាចឲ្យលោកធ្វើការអនុវត្តគម្រោងបណ្ដាក់ទុនរកស៊ីធំធំនៅកម្ពុជាមានច្រើនដូចជាទី1ដីចំនួន328ហិកតាដែលបានទិញពីលោកស្រីថោងសុខេងលោកមានគម្រោងអភិវឌ្ឍជាការដាំដុះដំណាំកសិឧស្សាហកម្មនិងកសិទេសចរទី2ការបើកកសិដ្ឋានចិញ្ចឹមមាន់ជ្រូកស្ថិតក្នុងស្រុកថ្ពងមានផ្ទៃដីសរុប117ហិកតាបានបើកដំណើរការចាប់ពីឆ្នាំ2012មកទី3ការដាំដុះដំណាំពោតនៅខេត្តកំពតដើម្បីផ្គត់ផ្គង់និងផលិតជាចំណីសត្វនៅឆ្នាំ2014ទី4ការតេទៀងក្រុមហ៊ុនជប៉ុនដែលមានទីស្នាក់ការនៅប្រទេសម៉ាឡេស៊ីលើជំនាញផ្គត់ផ្គង់គ្រាប់ពូជស្មៅសុពណ៌ហ្សូកាំសម្រាប់ផលិតចំណីសត្វឆ្នាំ2015ទី5ការបង្កើតសាលាអប់រំបណ្ដុះបណ្ដាកុមារថ្នាក់មត្តេយ្យដល់កុមារដោយមិនគិតថ្លៃនៅខណ្ឌទួលកករាជធានីភ្នំពេញចាប់ពីឆ្នាំ2014ទី6ការបង្កើតកម្មវិធីផ្សេងៗដើម្បីផ្លាស់ប្ដូរវប្បធម៌រវាងប្រទេសទាំងពីរកម្ពុជាជប៉ុនឲ្យកាន់តែមានភាពជិតស្និទ្ធរវាងប្រជាជនប្រទេសកម្ពុជានិងប្រទេសជប៉ុនលើវិស័យអប់រំកីឡានិងការធ្វើទំនាក់ទំនងពាណិជ្ជកម្មជាដើមដែលមានគម្រោងទឹកប្រាក់រាប់លានដុល្លារសហរដ្ឋអាមេរិកអ្នកជំនាញខាងលើបានប្រាប់ថាពីដើមលោកមកលេងប្រទេសកម្ពុជាក៏បានមើលឃើញពីសក្តានុពលទៅថ្ងៃអនាគតនៃការអភិវឌ្ឍរបស់ប្រទេសកម្ពុជានិងគោលនយោបាយគាំទ្រអ្នកវិនិយោគរួមទាំងភាពចម្រើនយ៉ាងឆាប់រហ័សក្រោមការដឹកនាំរបស់អតីតនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែនតាំងពីឆ្នាំ2012លោកក៏សម្រេចចិត្តដាក់ទុនរកស៊ីលើមុខរបរជាច្រើនជាអកុស
សល់បន្ទាប់ពីបានទិញដីនិងជួដីទៅឲ្យលោកស្រីថោងសុខេងវិញដើម្បីធ្វើចំការដាំដុះអំពៅជាលក្ខណៈឧស្សាហកម្មរយៈពេល5ឆ្នាំគិតចាប់ពីថ្ងៃទី17ខែកក្កដាឆ្នាំ2014ដល់ថ្ងៃទី17ខែកក្កដាឆ្នាំ2019លោកស្រីថោងសុខេងនិងបាក់ពួកមិនព្រមប្រគល់ដីមកឲ្យលោកវិញទេទើបលោកបានដាក់ពាក្យរិះសាការពីដីខាងលើតែមិនបានសម្រេចចំនួន2លើកជាហេតុដែលលោកបានសម្រេចចិត្តដាក់ពាក្យបណ្ដឹងទៅកាន់នគរបាលយុតិធម៌រហូតឈានដល់ការចាប់ខ្លួនតាមដីកាបញ្ជារបស់ប្រារីអញ្ញានិងត្រូវបានចៅក្រមស៊ើបសួរសម្រេចឲ្យឃុំឃ្លុំបណ្ដោះអាសន្ននៅមណ្ឌលអប់រំកែប្រែម2នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2023ឆ្លៀតក្នុងឱកាសនេះលោកក៏បានបន្ថែមប្រាប់សារព័ត៌មាន Fresh News ថាកសិដ្ឋានចិញ្ចឹមសត្វរបស់លោកដែលមានបានកម្មសិទ្ធិកាន់កាប់សរុបច្បាប់ទំហំសរុប117ហិកតាស្ថិតនៅភូមិអូស្នូលឃុំតបមៀននិងភូមិស្យាឃុំជីអងស្រុកថ្ពងខេត្តកំពង់ស្ពឺក៏ត្រូវបានរំលោភបំពានចូលកាន់កាប់ស្ទើរអស់មួយចំនួនដែលខ្លះជាមន្ត្រីយោធាផងដែរនៅឆ្នាំ2020ក្រមការងារលោកបានដាក់ពាក្យស្នើសុំទៅមន្ទីរសុរិយោដីដើម្បីស្វែងរកបង្គោលព្រំដីឡើងវិញនិងបានជីកដាំបង្គោលរបងការពារទ្រព្យសម្បត្តិរបស់ខ្លួនស្រាប់តែមានមន្ត្រីយោធាម្នាក់បានបញ្ជាឲ្យកូនឈ្នួលខ្លួនចេញមករារាំងប្រើប្រាស់ពាក្យសម្ដីជេរប្រមាថលើមន្ត្រីសុរិយោដីមន្ត្រីចូលរួមថ្នាក់ស្រុកខេត្តនិងម្ចាស់ដីគ្រប់ពេលហើយថែមទាំងបានយកគ្រឿងចាក់មកកាយផ្លូវចេញចូលឡានបង្ខាំងដំណើររបស់ក្រុមម្ចាស់ដីនិងគម្រាមថានឹងមានគ្រោះថ្នាក់បើសិនជាហ៊ានឈានជើងចូលដីនោះម្ដងទៀតជាដើមមិនអស់ចិត្តក្រុមមន្ត្រីទាំងនោះនឹងប៉ពួកខាងលើបានបំភ្លៃប្តឹងបទប្រមទ័នសំណុំរឿងលេខ1371ចុះថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020នៅសាលាដំបងខេត្តកំពង់ស្ពឺមកលើក្រុមម្ចាស់ដីដែលមានលោកគ្រូចសុភិរិទ្ធជាតំណាងទៀតផងបច្ចុប្បន្នអ្នកវិនិយោគជនជាតិជប៉ុនបាននឹងកំពុងរងភាពអយុត្តិធម៌ពីការឆោបបោកដីចំនួន328ហិកតាពីលោកស្រីថោងសុខេងនិងប៉ពួកមួយករណីពីការរំលោភបំពានកាន់កាប់ដីដោយហិង្សាលើដីចំនួន117ហិកតាពីសំណាក់ក្រុមខាងលើមួយករណីរងគ្រោះដោយបណ្ដឹងប្រមទ័នសំណុំរឿងលេខ1371ចុះថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020នៅសាលាដំបងខេត្តកំពង់ស្ពឺមកលើអ្នកទទួលសិទ្ធិកាន់កាប់ដីរបស់លោកមួយករណីក្រៅពីនេះលោកបានខាត់បងពេលវេលាដើមទុននិងឱកាសវិនិយោគយ៉ាងច្រើនសន្ធឹកលើវិស័យកសិឧស្សាហកម្មសេវាកម្មវិស័យអប់រំនិងបាត់ឱកាសក្នុងការតាក់ទាញវិនិយោគិនជនជាតិជប៉ុនផ្សេងទៀតមកបណ្ដាក់ទុនរកស៊ីនៅកម្ពុជាទៀតផងជាចុងក្រោយលោកគូតូជូអេនិងអ្នកតំណាងលោកគ្រូចសុភិរិទ្ធសំណុំពរគោរពជូនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដ៏ខ្ពង់ខ្ពស់ពិសេសសាលាដំបងរាជធានីភ្នំពេញនិងសាលាដំបងខេត្តកំពង់ស្ពឺមេត្តាជួយផ្ដល់ទេធរដល់រូបលោកដើម្បីរូបលោកមានឱកាសចូលរួមចំណែកអភិវឌ្ឍជាមួយរាជរដ្ឋាភិបាលកម្ពុជាតាមរយៈវិស័យឯកជនជាបន្តទៀត